ូនតើដឹងអីអត់អាហ្នឹងវាជាផ្លែឈើម្យ៉ាងដែលបារាំងគេហៅថាភុយណូផ្លែហ្នឹងគឺវាពណ៌ស្វាយចាស់ហ្មងចាតែដល់ទៅពេលវាក្រៀមគេហៅវាឲ្យក្រៀមទៅវាទៅជាបែបនេះគឺខ្មៅចាហើយផ្លែហ្នឹងគឺជំនួយកាពះពវៀនយើងបានល្អមែនតែនហើយជាពិសេសពេលដែលយើងពិបាកបត់ជើងចារយៈពេលយើងបាក់បត់ជើងញ៉ាំតែ3ផ្លែ4 5ផ្លែទៅបានដែរគឺជាឆ្នាំបច្ចុះដែលស័ក្តិសិទ្ធិហើយធម្មជាតិពិតពិតកុំប្រើឆ្នាំអាសាប្រើឆ្នាំបច្ចុះឆ្នាំអីចឹងវានាំឲ្យយូរយូរទៅពវៀនយើងអត់សូវល្អទេខ្សោយអញ្ចឹងយើងញ៉ាំតាមដល់ទៅបងប្អូនចា3គ្រាប់5គ្រាប់ទៅចិត្តភាពភុយណូ complete